ប្រសិនបើគេដាក់ក្របគ្រីមួយចូលទៅក្នុងដបរួចយកគម្របបិទឲ្យជិតសំណួរតើធ្វើដូចម្តេចទើបអាចយកក្របគ្រីចេញបានដោយមិនបាច់បាយគម្របចេញនិងមិនឲ្យបាយដបចំណាយគឺដុំគម្របចូលក្នុងដបវិញរួចចាក់ក្របគ្រីចេញមកលក្ខខណ្ឌគេមិនឲ្យបើគម្របតែមិនបានហាមមិនឲ្យរុញគម្របចូលក្នុងទេកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា